សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube Channel Dara អាមេរិកនឹងលុបប្រព័ន្ធ GSP លើទំនិញអង្កររួមទាំងកម្ពុជាសហរដ្ឋអាមេរិកនឹងត្រួតពិនិត្យការលុបចោលកម្មវិធីប្រព័ន្ធអនុគ្រោះប្រព័ន្ធពាណិជ្ជកម្មហៅកាត់ថា GSP លើអង្ករពីបណ្ដាប្រទេសជាច្រើនរួមទាំងកម្ពុជាផងដែលដើម្បីបញ្ឈប់ការនាំចូលខណៈដែលការកើនឡើងចំនួននាំចូលកំពុងប៉ះពាល់ដល់កសិកររបស់ពួកគេសហព័ន្ធស្រូវអង្ករអាមេរិក USA Rice ដែលការពារវិស័យទាំងអស់លើពិភពលោកនៃឧស្សាហកម្មស្រូវអង្ករអាមេរិកកាលពីចុងខែមិថុនា USA Rice បានផ្ដល់សក្ខីកម្មជាក់ស្ដែងដល់គណៈកម្មាធិការពាណិជ្ជកម្មអន្តរជាតិអាមេរិកក្នុងការគ្រប់គ្រងការលុបចោលពីបញ្ជីទំនិញដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ស្ថិតក្រោមប្រព័ន្ធអនុគ្រោះប្រព័ន្ធពាណិជ្ជកម្មហៅកាត់ថា GSP សហព័ន្ធនេះបានឲ្យដឹងថាអាមេរិកបានផ្ដល់អត្ថប្រយោជន៍តាមរយៈ GSP រយៈពេលវែងដល់បណ្ដាប្រទេសកំពុងអភិវឌ្ឍដែលផ្ដល់លទ្ធភាពនាំចូលទីផ្សារអាមេរិកដោយរួចពន្ធហើយប្រទេសកំពុងអភិវឌ្ឍភាគច្រើនមានសិទ្ធិទទួលបានការរួចពន្ធសម្រាប់អង្ករចំហុយនិងបញ្ហាប្រទេសអភិវឌ្ឍតិចតួចបំផុតដូចជាកម្ពុជានិងមីយ៉ាន់ម៉ាមានសិទ្ធិនាំចូលទីផ្សារអាមេរិកគ្រប់ប្រភេទអង្ករដោយរួចពន្ធសហរដ្ឋអាមេរិកបន្ថែមថា USA Rice បានដាក់ញត្តិទៅការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកកាលពីខែមីនាហើយញត្តិនេះបានដំណើរការទៅមុខលើការត្រួតពិនិត្យផ្លូវការហើយសហព័ន្ធនេះបន្តថា USA Rice បន្តប្រឈមនឹងការធ្វើពីថតទីផ្សារទំនិញនាំចេញដែលឧស្សាហកម្មក្នុងស្រុកមួយនេះបញ្ជាក់ពីភាពរសើបលើការនាំចូលនិងប្រើប្រាស់របាំងពន្ធនិងមិនមែនពន្ធដើម្បីចូលវាដល់ពេលទទួលស្គាល់ថាអង្ករដែលផលិតនៅអាមេរិកកំពុងមានភាពរសើបក្នុងការនាំចូលផងដែរយោងតាមព័ត៌មានដែលបានទទួលដោយភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃពុធជាផ្នែកមួយនៃការត្រួតពិនិត្យប្រចាំឆ្នាំ2020សម្រាប់ការកែប្រែ GSP គណៈកម្មាធិការបុគ្គលិកគោលនយោបាយពាណិជ្ជកម្មបានសម្រេចចិត្តទទួលយកផលិតផលមួយចំនួនសម្រាប់ត្រួតពិនិត្យសហព័ន្ធនេះបានឲ្យដឹងថាបានទទួលយកញត្តិនេះដើម្បីលុបចោលនៅ GSP នេះឥឡូវវាកំពុងស្ថិតក្រោមការពិចារណានិងដាក់របាយការណ៍សម្ងាត់ទៅ USTR ត្រឹមថ្ងៃទី31ខែសីហាឆ្នាំ2020 USTR រំពឹងថានឹងចេញសេចក្តីសម្រេចនៅមុនឬនៅថ្ងៃទី31ខែតុលានិងចាប់ផ្ដើមអនុវត្តទៅមុខឬនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020សហព័ន្ធនេះបន្តថាប្រទេសដែលនឹងប្រឈមការប៉ះពាល់រួមមានប្រទេសថៃឥណ្ឌាបាត់ GSP កាលពីខែមិថុនាឆ្នាំ2019ប៉ាគីស្ថានប្រេស៊ីលវៀតណាមអាហ្សង់ទីននិងកម្ពុជាលោកសុងសារ៉នប្រធានសហព័ន្ធស្រូវអង្ករកម្ពុជា CRF បានដឹងពីរឿងនេះហើយលោកនឹងរៀបចំកិច្ចប្រជុំមួយដើម្បីដោះស្រាយបញ្ហានេះខណៈដែលអាមេរិកគឺជាទីផ្សារថ្មីមួយសម្រាប់អង្ករកម្ពុជាលោកថ្លែងថាអាមេរិកជាទីផ្សារថ្មីមួយដែលយើងបានផ្គត់ផ្គង់សហគមន៍ជនជាតិអាស៊ីនៅអាមេរិកភាគច្រើនអង្ករក្រអូបសរីរាង្គនិងអង្ករក្រអូបលោកសារ៉នលើកឡើងថាពិតហើយវានឹងមានផលប៉ះពាល់លើការនាំចេញអង្ករនៅអាមេរិកដោយសារតែយើងជាប្រទេសអភិវឌ្ឍតិចតួចបំផុតហើយសមត្ថភាពប្រគល់ប្រជែងរបស់យើងនៅទាបខ្ញុំចង់អំពាវនាវឲ្យពាណិជ្ជកម្មអាមេរិកពិចារណាក្នុងការដាក់
អង្គរកម្ពុជានៅក្នុងប្រព័ន្ធ GSP វាមានប្រយោជន៍ដល់កសិកររបស់យើងលោកបញ្ជាក់ថាកម្ពុជានាំចេញអង្ករក្រអូបប្រហែលជា 2,000 តោនទៅអាមេរិកក្នុងមួយឆ្នាំ2019និងឆ្នាំ2020តោន3,000 តោនក្នុងរយៈពេល6ខែឆ្នាំ2020ប៉ុន្តែលោកសៀងថៃអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានអះអាងថាអង្ករកម្ពុជាមិនទាន់បញ្ចូលក្នុងប្រព័ន្ធ GSP ទេលោកនិយាយថាតាមការសាកសួរពីនាយកដ្ឋានអាមេរិកកម្ពុជាមិនបានទទួល GSP ពីអាមេរិកទេលើផលិតផលអង្ករបច្ចុប្បន្នកម្ពុជាទទួលបានតែ GSP លើផលិតផលធ្វើដំណើរដែលសុពលភាព GSP នោះក៏នឹងផុតនៅក្នុងឆ្នាំ2020នេះផងដែរការនាំចេញអង្កររបស់កម្ពុជាបានកើនឡើង 41% ដល់ទៅ 397,660 តោននៅក្នុងចុងមាសទី1ឆ្នាំនេះធៀបនឹង 281,538 តោនដែលបាននាំចេញនៅក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនImpact on Kingdom's rise unclear as U.S. molds tariff. The U.S. is deciding whether to remove rice from its general system of preferences program as growth in imports is affecting U.S. farmers. It is unclear at the moment how such a move would impact Cambodia, although the Kingdom is technically not a GSP recipient. It receives duty-free access. At least developed country LDC, USA Rice Federation, USA Rice, global advocate for all segments of the U.S. rice industry, testified at the U.S. International Trade Commission hearing late last month, supporting the removal of rice from a list of eligible commodities under GSP. USA Rice said the U.S. has long provided GSP benefit to developing countries, providing duty-free access, though it is only for parboiled rice. For LDC, like Cambodia and Myanmar, all rice is eligible for duty-free access into the U.S. USA Rice submitted a petition to the Office of U.S. Trade Representative in March, which has since moved forward into the formal review process. U.S. Rice continues to face adversity in export market where domestic industries claim import sensitivity and use tariff and non-tariff barriers to entry. It's time to acknowledge that U.S. grown rice is also import sensitive, and therefore we respectfully request the removal of GSP benefit for rice import. The petition said. Information seen by the Post on Wednesday said as part of the 2020 annual review for modification of GSP program, the Trade Policy Staff Committee has decided to accept certain product petition for review. The USTR accepted the petition to remove rice products from GSP. It's under consideration. ITC held a hearing on whether rice should be removed. Just will be submit confidential. Okay, thank you. Bye bye.